សំខាន់អ្នកត្រូវស្ដាប់ខ្ញុំដោយស្មោះត្រង់ហើយខ្ញុំក៏ដូចអ្នកដែរគឺខ្ញុំនឹងស្ដាប់អ្នកដោយស្មោះត្រង់ដូចគ្នានោះទោះយើងជជែកគ្នាតឹងសរសៃកយ៉ាងម៉េចក៏ដោយទីបំផុតអ្នកណាខុសអ្នកណាត្រូវគឺភាគីយើងទាំងសងខាងនឹងដល់នឹងការយល់ព្រមដោយយើងទាំងពីរខាងសុខព្រមទាំងអស់គ្នាខ្ញុំក៏ជាមនុស្សអនត្តាអ្នកក៏ជាមនុស្សអនត្តាខ្ញុំក៏ជារបស់មួយដែលមានវិញ្ញាណអ្នកក៏ជារបស់មួយដែលមានវិញ្ញាណក្នុងโลกនេះគ្មានអ្នកណាអត្តាទេគឺអនត្តាទាំងអស់គ្នាដូច្នេះការជជែកគ្នារបស់មនុស្សអនត្តាគឺឈរលើគោលការណ៍បែបនេះជាដរាបបានត្រឹមត្រូវអ្នកស្គាល់អារម្មណ៍ស្មោះត្រង់ឬអារម្មណ៍របស់សត្វអនត្តាទេគឺអារម្មណ៍មិនប្រកាន់ខ្ជាប់នៅទិដ្ឋិជាមុនគឺហេតុផលមុននឹងទិដ្ឋិយល់ត្រង់នេះទេមិនប្រកាន់ក្នុងអារម្មណ៍ជាប់ថាយ៉ាងម៉េចមួយនោះមុនទេគឺហេតុផលជាមុនការយល់ថាបែបណាមួយនោះជាដរាបក្នុងអារម្មណ៍មិនមានមោទនភាពនឹងស្អីមួយក៏ដោយដូចជាសួរគេឡើងថាសល់លុយប៉ុន្មានហើយសងលុយធនាគារហើយឬនៅលេងជួផ្ទះគេនៅហើយឬនៅឡាក់នោះគឺមោទនភាពរបស់ចិត្តហើយអារម្មណ៍លេងស្មោះត្រង់ហើយជជែកគ្នាតតែកាន់ដុំថ្មបានហើយក្នុងអារម្មណ៍មិនមានតណ្ហាដូចជាកាមតណ្ហាភាវៈតណ្ហាឬវិភាវៈតណ្ហានោះទើបអារម្មណ៍ជាខ្សែអារម្មណ៍ដ៏ស្មោះត្រង់សមាទិដ្ឋិនោះខ្សែអារម្មណ៍បែបនេះទាំងខ្ញុំទាំងអ្នកទើបអាចជជែកគ្នាដោយឈរលើមូលដ្ឋានហេតុផលបានឬស្មោះត្រង់បានហើយខ្ញុំសូមរំលឹកអ្នកភាគីណាមានអារម្មណ៍មិនស្មោះត្រង់ធម្មជាតិកម្មបង្កើតលោកីគឺខាតដល់ភាគីនោះទេណាមិនមែនខាតដល់ភាគីផ្សេងឡើយសត្វលោកទាំងអស់គ្នាមានកម្មសន្សំទុកជារបស់ខ្លួន